各位同学们，大家好！巴斯瓦公司上的是同学们，马上来比赛这么long today。我们上节课已经讲完了我们的第9课的生词了，已经lực muốn chẳng mang bây giờ biệt thayในក្នុងមេរៀនទី9រួចហើយ那么今天我们继续学习第9课的语法អញ្ចឹងថ្ងៃហ្នឹងយើងមកបន្តមេរៀនទី9នៅក្នុងកន្លែងវិជ្ជកររបស់យើងទាំងអស់គ្នា今天我们要学语法អញ្ចឹងថ្ងៃនេះយើងរៀនវិជ្ជករណាគ្នាយើង好，那我们来看一下我们今天要学的第一个语法。អញ្ចឹងយើងមកមើលវិជ្ជករទី1ដែលយើងត្រូវរៀននៅក្នុងថ្ងៃហ្នឹង那同学们来看一下形式អញ្ចឹងយើងមកមើលទម្រង់ទាំងអស់គ្នាអញ្ចឹងកន្លែងនេះគឺគេឲ្យទម្រង់របស់យើងគឺ主语ប្រធាន主语បូកជាមួយនឹង动词កិរិយាសព្ទបូកជាមួយនឹងពាក្យដែលបញ្ជាក់ពាក់ព័ន្ធជាមួយនឹងលទ្ធផលពាក្យដែលបញ្ជាក់ពាក់ព័ន្ធជាមួយនឹងលទ្ធផលទៀតយើងនឹងដឹងហើយតើពាក្យហ្នឹងវាបែបម៉េចហើយបូកជាមួយនឹងពីង语បូកជាមួយនឹងកម្មបត្តិចាកម្មបត្តិនេះពេលខ្លះមានពេលខ្លះអត់វាអត់សំខាន់ទេគឺយើងអ្វីដែលសំខាន់នោះគឺយើងត្រូវមានប្រធានមានកិរិយាសព្ទហើយនឹងពាក្យដែលបញ្ជាក់ពាក់ព័ន្ធជាមួយនឹងលទ្ធផលគេគឺបញ្ជាក់លទ្ធផលឲ្យកិរិយាសព្ទរបស់យើងឯងឥឡូវឧទាហរណ៍ទី1那么来看一下第一句ចឹងប្រយោគទី1គេនិយាយថា我看见你的女朋友了我看见你的女朋友了我看见你的女朋友了បានន័យថាមិនទៅគ្នាយើងបានតែខ្ញុំឃើញមិត្តស្រីរបស់អ្នកឬក៏ខ្ញុំឃើញសង្សាររបស់អ្នកអញ្ចឹងកន្លែងទៅនេះ我នេះគឺជាថ្នាក់ពាក្យជាអីគ្នាជា主语មានអត់ជាប្រធានហើយពាក្យ看គឺជា动词គឺជាកិរិយាសព្ទហើយពាក្យជានេះគឺជាពាក្យដែលបញ្ជាក់ពាក់ព័ន្ធជាមួយលទ្ធផលអីគេអញ្ចឹងយើងមើលពាក្យខានយើងប្រែថាមើលបាទអញ្ចឹងខ្ញុំមើលអីមើលឃើញមកតែខ្ញុំបានឃើញអញ្ចឹងបញ្ជាក់លទ្ធផលឲ្យពាក្យមើលថាមើលមិនមើលឃើញអត់មើលឃើញឬក៏មើលមិនឃើញអញ្ចឹងលទ្ធផលបញ្ជាក់មកគឺមើលឃើញអញ្ចឹងលទ្ធផលបញ្ជាក់មកគឺមើលឃើញយល់សឹងយ៉ាងគ្នាចាពាក្យជានេះគឺជាពាក្យដែលបញ្ជាក់ពីលទ្ធផលឲ្យពាក្យខានខ្ញុំបានឃើញមិត្តស្រីរបស់អ្នកឯងខ្ញុំឃើញមិត្តស្រីរបស់អ្នកឯងឬក៏ខ្ញុំឃើញសង្សាររបស់អ្នកឯងអញ្ចឹងពាក្យជាគឺជាពាក្យបញ្ជាក់ពាក់ព័ន្ធជាមួយនឹងលទ្ធផលអូខេអញ្ចឹងកិរិយាសព្ទបូកជាមួយនឹងពាក្យបញ្ជាក់ពីលទ្ធផលអញ្ចឹងបញ្ជាក់ពីលទ្ធផលឲ្យកិរិយាសព្ទនេះវិញអញ្ចឹងទី2第二句同学们一起读一下我没听懂他说的话我没听懂他说的话អញ្ចឹងកន្លែងនេះអូខេ我没听懂没听懂ចាំមិនថាខ្ញុំស្ដាប់មិនយល់សំបីតែគាត់និយាយនោះទេ我不知道他想表达什么意思他刚才说的我没听懂我听不清楚អញ្ចឹងកន្លែងមិញអ្វីដែលគាត់និយាយមិញខ្ញុំស្ដាប់មិនយល់ទេខ្ញុំស្ដាប់អត់ច្បាស់ទេខ្ញុំមិនដឹងថាគាត់ចង់បានន័យថាម៉េចទេ我不知道他的意思ចង់អត់ដឹងបានន័យថាគាត់ចង់បានន័យថាម៉េចទេអញ្ចឹងកន្លែង我没听懂បានន័យថាម៉េចស្ដាប់អត់យល់អញ្ចឹងស្ដាប់នេះគឺជាអីគឺជាកិរិយាសព្ទរបស់យើងហើយពាក្យអត់យល់គឺបញ្ជាក់ពីលទ្ធផលឲ្យពាក្យស្ដាប់អញ្ចឹងស្ដាប់ឲ្យមិនស្ដាប់យល់ឬក៏មិនយល់គឺស្ដាប់មិនយល់យល់សឹងយ៉ាអញ្ចឹងមិនធីងតងបានថាស្ដាប់មិនយល់អញ្ចឹងលទ្ធផលបញ្ជាក់មកគឺស្ដាប់មិនយល់ទេលទ្ធផលគឺបញ្ជាក់ថាស្ដាប់មិនយល់យល់សឹងយ៉ាអញ្ចឹងនេះគឺជា 否定 តម្រង់បដិសេធ我没听懂他说的话ខ្ញុំស្ដាប់មិនយល់សំដីដែលគាត់និយាយទេខ្ញុំមិនដឹងថាគាត់ចង់និយាយពីអីទេ我不知道他想说什么第3个句子不就第3គេថា你做完作业了没有បានន័យថាតើអ្នកធ្វើកិច្ចការផ្ទះហើយឬនៅ做完作业了吗ជាងប្រើពាក្យមកក៏បានដែរគ្នាយើងមិនចាំបាច់了没有មិនចាំបាច់និយាយបើបីម៉ាប់ហ្នឹងក៏បានដែរគ្រាន់តែ没有នេះគឺគេប្រើនៅក្នុង口语比较多一点អញ្ចឹងនៅក្នុង口语ភាសានិយាយគឺគេប្រើច្រើនជាងពាក្យមកឧទាហរណ៍ថា你吃饭了没有你吃饭了吗អត់ទាំងនេះដូចតែគ្នាទេគ្រាន់តែមួយក្នុងភាសានិយាយមួយភាសាសរសេរអញ្ចឹងទៅតែសូមតែប្រើមួយណាក៏បានដែរដូចតែគ្នាទេគ្នាអញ្ចឹង你做完作业了吗អញ្ចឹងគេសួរថាតើអ្នកធ្វើកិច្ចការផ្ទះហើយនៅអញ្ចឹងលទ្ធផលចេញនៅទេគ្រាន់តែគេចង់ដឹងលទ្ធផលសំណួរដែលគេសួរមកកាន់យើងគឺចង់ដឹងលទ្ធផលតើកិច្ចការផ្ទះហ្នឹងអ្នកឯងធ្វើហើយនៅធ្វើហើយឬនៅអញ្ចឹងលទ្ធផលនេះគឺពាក្យវានអញ្ចឹងលទ្ធផលពេលច្រើនមិនពេលច្រើនជាទូទៅហើយគឺនៅពីក្រោយ动词用在动词的后面ប្រើនៅពីក្រោយកិរិយាសព្ទអញ្ចឹងយើងមកមើលប្រយោគ3ហ្នឹងតើវាខុសគ្នាបែបម៉េចទី1គឺជាប្រយោគស្របអញ្ចឹងយើងកត់ចំណាំណាទី1是肯定句ប្រយោគស្របអញ្ចឹងប្រយោគស្របនិយាយធម្មតាមកខ្ញុំបានឃើញឬក៏ខ្ញុំមើលឃើញឬក៏ខ្ញុំឃើញសង្សារម្នាក់ឯងខ្ញុំឃើញសង្សារម្នាក់ឯងអញ្ចឹងបញ្ជាក់ថាខ្ញុំបានឃើញហើយសង្សារម្នាក់ឯងតណាមកណាអញ្ចឹងទៅខ្ញុំបានឃើញហើយដល់ពេលប្រយោគទី2គឺ否定句
ប្រយោគបដិសេធគឺយើងគ្រាន់តែថាពាក្យមិនយើងគ្រាន់តែថាពាក្យមិនអត់ប្រើពួកទេណាគឺយើងអត់ប្រើពួកទេដោយសារនេះគឺសំដៅទៅលើគឺសំដៅទៅលើសកម្មភាពដែលបានកើតឡើងរួចហើយ已经发生了它是在过去的វានៅក្នុងអតីតកាលវាកើតឡើងរួចអញ្ចឹងอย่าប្រើពាក្យពួកទេ我没听懂他说的话ខ្ញុំស្ដាប់មិនយល់សំដីដែលគាត់និយាយនោះទេឬក៏ខ្ញុំស្ដាប់មិនយល់នៅអ្វីដែលគាត់និយាយនោះទេអញ្ចឹងកន្លែងហ្នឹងប្រយោគបដិសេធរបស់យើងគឺត្រូវដាក់ពាក្យបដិសេធនេះគឺពាក្យមិននេះត្រូវដាក់នៅពីក្រោយគេអាសាវិញយើងអាចដាក់នៅពីមុខយើងអាចដាក់នៅពីមុខពាក្យដែលបញ្ជាក់ពីលទ្ធផលដែលយើងត្រូវដាក់នៅពីមុខគេអាសាមិន听懂យើងអាចនិយាយថា听没懂នេះណាឬក៏听不懂ទេយើងនិយាយថា没听懂បើសិនតែយើងនិយាយ听不懂អត្ថន័យផ្សេងប្រើប្រាស់បែបផ្សេងវិញចេះខុសគ្នាឥឡូវយើងចំណាំត្រង់នឹងវិញអូខេនេះគឺប្រយោគបដិសេធឥឡូវយើងមកមើលប្រយោគសំណួរម្ដង你做完作业了没有ឬក៏你做完作业了吗អញ្ចឹងកន្លែងហ្នឹងតើអ្នកធ្វើកិច្ចការផ្ទះហើយនៅ做完មកធ្វើហើយកិច្ចការផ្ទះនៅកិច្ចការផ្ទះធ្វើហើយនៅអញ្ចឹងកន្លែងហ្នឹងយើងគ្រាន់តែយកពាក្យ没有ឬក៏ពាក្យ吗ដាក់ពីក្រោយទៅអញ្ចឹងអាខាងមុខនេះគឺនេះខាងមុខនេះឃើញយើងពី你做完作业了អាកន្លែងហ្នឹងគឺជាប្រយោគស្របរបស់យើងមែនណាគឺជាប្រយោគស្របរបស់យើងអញ្ចឹងបើសិនតែយើងចង់ប្រែក្លាយវាទៅជាប្រយោគសំណួរយើងគ្រាន់តែថែមពាក្យ没有ឬក៏ពាក្យ吗នៅចុងប្រយោគទាំងអស់មកវាខ្ល้ายទៅជាប្រយោគសំណួរហើយដល់你吃饭了没有你吃完饭了没有你吃完饭了没有你吃完饭了吗តើអ្នកញ៉ាំបាយរួចហើយឬនៅ你看完电影了吗你看完电影了没有បែបហ្នឹងនិយាយតើអ្នកមើលរឿងហើយនៅមើលរឿងចប់នៅចឹងទៅOK， 好，我们来看一下下面的三个句子，我用我们不用背看高嘛，同学们你去读一下吧。来看一按录听的，大卫找到工作了大卫找到工作了，我没有看见你的手机你听懂他说的话没有？អញ្ចឹងទី1គឺជាប្រយោគស្របទី2គឺជាប្រយោគបដិសេធទី3គឺជាប្រយោគសំណួរអូខេអញ្ចឹងកន្លែងនេះយើងត្រូវចំណាំប៉ុណ្ណាចោលតរកឃើញរកបែបម៉េចគឺរកឃើញលទ្ធផលគឺពាក្យឃើញអញ្ចឹងពាក្យតគឺជាពាក្យបញ្ជាក់ពីលទ្ធផលពាក្យចោលគឺជា动词ជាគេស័ព្ទខាងក្រោម我没有看见你的手机ឬក៏我没看见你的手机没有没ក៏បានណាពីរហ្នឹងមួយណាក៏បានដូចគ្នាអញ្ចឹង我没有看见你的手机ឬក៏我没看见你的手机បានតែខ្ញុំមិនបានឃើញទូរស័ព្ទហ្នឹងទេអញ្ចឹង没有គឺជាទម្រង់បដិសេធរបស់យើងគឺពាក្យ没យកប្រាប់ពួកទេពាក្យខាន់គឺជា动词របស់យើងហើយពាក្យជិនគឺជាពាក្យបញ្ជាក់ពីលទ្ធផលបានថាលទ្ធផលបែបម៉េចគឺអត់ឃើញទេខ្ញុំមើលដែរតែអត់ឃើញទេអាដឹងទូរស័ព្ទរបស់អ្នកនរណាអាហ្នឹងគឺលទ្ធផលបញ្ជាក់អូខេទី3គឺជាប្រយោគបដិសេធប្រយោគសំណួរទៅវិទ្យាគឺជាប្រយោគសំណួរគឺជា疑问句ប្រយោគសំណួរ你听懂他说的话没有ឬក៏你听懂他说的话吗បានថាអ្នកស្រាប់យល់សំឡេងតែគាត់និយាយតែអ្នកស្រាប់យល់គាត់និយាយអត់និយាយស្រាប់ក៏បែបដែរចាមួយវាខុសគ្នាគេយើងប្រយោគស្របប្រយោគបដិសេធប្រយោគសំណួរយើងត្រូវចាំតើវាខុសគ្នាចំណុចណាប្រយោគស្របគឺយើងធម្មតាចោលតប្រយោគបដិសេធមិនចោលតហើយប្រយោគសំណួរចោលតឬមិនយោចោលតឬមកបែបហ្នឹងវាខុសគ្នាតែត្រង់ហ្នឹងទេអ្វីដែលយើងត្រូវចំណាំគឺតម្រងបែបហ្នឹងតម្រងនេះតង់ជាមួយនឹងពាក្យបញ្ជាក់ពីលទ្ធផលហើយនឹងតម្រងបដិសេធយើងគួរប្រើពាក្យមិននៅត្រង់ណាហើយនឹងប្រយោគសំណួរយើងគួរថែមពាក្យពីអ្វី OK 好我们的第一个语法已经讲完了我们看第二个语法ឥឡូវវេយ្យាករណ៍ទី1យើងបញ្ចប់ដំណឹងយើងមើលវេយ្យាករណ៍ទី2 OK វេយ្យាករណ៍ទី2នេះទីងាយដែរទេឃើញទេគឺពី从 A 到 B មកថាពី A ទៅ B ពី A ទៅ B អញ្ចឹងពេលខ្លះពាក្យកន្លែងនេះពេលខ្លះ B គឺអត់មានទេពេលខ្លះ B ក៏អត់មានដែរប៉ុន្តែភាគច្រើនគឺមានទាំងអស់ភាគច្រើនគឺយើងបើសិននិយាយភាគច្រើនមិនថាវាមិនមែនទាំងអស់ទេអញ្ចឹងវាមានមួយចំនួនតិចដែលយើងអត់មាន A អញ្ចឹងភាគច្រើនយើងប្រើ从什么到什么មកន័យថាពីពេលវេលាណាមួយទៅពេលវេលាណាមួយឬក៏ពីទីកន្លែងណាមួយទៅទីកន្លែងណាមួយ从某个时间从某个时候到某个时候មកថាពីពេលណាមួយទៅពេលណាមួយ从什么地方到什么地方ពីទីកន្លែងមួយទៅទីកន្លែងណាមួយឥឡូវយើងមកប្រយោគទី1តា从我家到学校很远យើងនិយាយចាំពី远ណា远ប្រែថាឆ្ងាយមែនអត់从我家到学校很远បានន័យថាពីផ្ទះរបស់ខ្ញុំទៅសាលារៀនឆ្ងាយខ្លាំងណាស់អញ្ចឹង我家គឺជាទីតាំងមួយគឺជាទីកន្លែងមួយគឺជា A ហើយពាក្យ学校
cứ chia ti cần lại bi cứ chia bi cứ chia ti cần lại ti pi cứ chia bi bởi giờ này pi na tới na mày chẳng tới pi tiêu bọc chấm tới là đến ngày lần này mũi nhất 从北京到上海要坐几个小时飞机mà này thằng pi pi thì còn phải cán tới xiên hai trời chi diễn hoa màn máu hay vậy trời chi diễn hoa màn máu chỉ ở sau sự tôi chỉ dừng họ pi bị máu chẳng pi bị máu cứ chỉ chừng là mình chạy lại chẳng quay ra dân rồi đó cứ anh ấy tiền lại anh ấy cứ chơi tiền lại bi anh ấy dùng mới tôi chụp bằng thời gian mà không 从下个星期一开始上课 ban này tháng ông mình biết tao mình biết bi đấy cái gì anh ấy cứ chơi chụp mới đại dân rồi còn sống qua muốiไปคลาวิไปคลาออดนี่อย่างโอเคจริงๆปลายธรรมดามั้งปลายเราจากนี้ได้แค่อย่างบางอย่างมันยังไม่ปลายเลย从下个星期一开始上课 ban này tháng จะปี下个星期 ban này tháng ngàyจันทร์สัปดาห์ก่อน下个星期 ban này tháng ngàyจันทร์สัปดาห์ก่อนจะปีngàyจันทร์สัปดาห์ก่อนtới จับปลาโจเรียนจริงๆโจเรียนไงนะโจเรียนเนอะngàyจันทร์สัปดาห์ก่อนโอเคนั่นคือยังตัวจำแหละบ่เมนเต้าไม่ปลายยังปลายโดยขมายจังปลาโดยขมายจังขมายยังปลายปลาแบบไม่คือจันปลาแบบจังยังปลายมั้งปีเดียวบอกเข้มtới là đến ngày càng nặng đôiขมายปีngàyจันทร์สัปดาห์ก่อนจับปลาโจเรียนโดยขมายยังนานแบบนั้นโอเคโอเคchân ví dụ bây khẳng gắng hay dân tổ dân mời tới ta cái này na đại dân rồi còn sống quá là 从学校到银行 chứ 学校 cứ chỉ A cứ chỉ cái này tí mùi银行 cứ chỉ cái này tí B cứ chỉ B bao giờ này ở dân tổ dân bỏ trái dân riêng bỏ trái từ này được không mình khăn tí sang cái语法 lấy dân bắt đầu từ về chỉ có tí bảy bảy dân ok很简单xong chúng mình khoai điểm bạn riêng nghe này ta chẳng là dân riêng lươn từ nhà tới thì chả về chỉ có tí bảy còn vài này thì là xưa là mong đại dương vừa rồi là tại tôi chúng mình biết thay bởi giờ nữa nhưng vừa rồi hay mà đó này ta biết tí việc phaแบบmình tíนี่คือphaแบบmình mà là tí hiệnคือbiết tíเนี่ยtíนี่คือยังโบchúng mình đang số tựโบchúng mình đang lên lại biết anh dù ấm xem là number xem là lên chấm luôn miễn y ở sang số liều chi ba cho sử chân tự nóคือchấm luôn lượng chữโบchúng mình đang khát rồi có ai cái ta lượng chữ bao nhiêu mình là miền bẩn miền bả miền chư miền cưa miền tràn tiết miền thiểu miền chư miền tràn anh nhớ lúc ngoài tập làแบบchúng mình nó khăn ai cái ta ít bẩn số sẽ hơn 10 bát chứ sẽ hơn 10 bát chân khăn bao giờ này cái lang sự bao giờ cái cứ biết bẩn men là cứ biết bẩn ok chắc bôi chúng mình là miếng sự bôi chúng mình là niềm bôi chúng mình là niềm bao giờ nó biết số ít bẩn số mà này thá sẽ hơn 10 bát sẽ hơn 10 bát chân muối chúng muốn sẽ hơn cứ chỉ miếng sự cứ chỉ niềm bán cứ chỉ lang sự cứ chỉ ai cái ta rồi có chỉ khăn được chứ là việc bà sân thì dân vậy tập vấn đề hiện dân vậy tập vấn đề dân prai thá sẽ hơn 10 bát còn ta bà sân chia dân prao biệt tí mà này thằng bà sân thì dân prao biệt tí bẩn su mà này thá sẽ hơn 3 tỷ mùi nhưng mà này sẽ hơn 3 tỷ mùiแบบmình mấy thằng này sẽ hơn 3 tỷ mùi anh sẽ hơn 3 tỷ pi anh sẽ hơn 3 tỷ 7 anh chắc cứ chia chùm luôn cứ chia độc tao rồi ta mình sầm đào từ lời một cái 3 pi 3 7 3 4 cái cứ khóc nét cái gì mỗi miếng tí dân phải thà tí màn tí muối sẽ bật qua tí muối bọn này ai sẽ bật qua tí pi bọn này ai chắc là nó cứ kề phá và bị tí ok tí san bả sản mày thà chặt tí bảy chắc cứ chơi sơn suy cứ chơi làm nằm cứ chơi lấy riêng bảy muối cho nên chặt tí muối tí bả sản tí san bả sản chặt tí bảy dân tự cứ với tăng làm nóiแบบnày 第二支笔 bạn này thác bích tỷ pi chắc bích tỷ pi chắc là bích tỷ muối bích tỷ pi bích tỷ bay chẳng hạn chắc dân mời cái lại còn sống có nó hay giờ và sân này dân bạc biết tỷ cứ cái lại này dân ở pra lẻng tê dân tàu pra ở cứ biết sân nào từ lời chùm nuôn tỷ muối tỷ pi tỷ bay ta làm đói nó hay giờ chắc là phải nó giờ pra lẻng tới dân pra ở thôi tôi bắt tay hàng cái này mình khát tập bật mền còn ta nó phải là những cái biệt mà hãy cứ dâng lên vào lẻng ai nhưng mà này ra tí lẻng chữ bí thế giờ là sinh nhật còn ta và sân chợ bên tí thế ở bên tí thế chứ gì lẻng chữ bí on gì ở chữ bí nè on gì ở chữ bí thế lẻng chữ bí này ta bích bí đào muối bích tỷ bí rồi có bích đam tỷ bí muối tiết bích bí đào khó khăn này mai với gặp lại khó khăn này kia ok giờ mới đầu tới thì sự theo mà này thà róm lợt tì mùi cất lợt tì mùi để còn róm vậy tí ở sự theo róm lợt tì pi chẳng tới
到ទៀតទី2个工作ការងារលើកទី2ចុះមិនថាគាត់មានការងារលើកទី1តែគាត់ឈប់ហើយគាត់មកធ្វើការងារទី2របស់គាត់វិញការងារលើកទី2របស់គាត់វិញ第一个電腦កុំព្យូទ័រទី1ចឹងទៅអូខេចឹងកន្លែងហ្នឹងគឺមានតែប៉ុណ្្នឹងឯងគឺយើងវាប្រើដូចទឹកខ្មែរដែរទេឧទាហរណ៍យើងអីគេទី1课第1课បានថាមេរៀនទី1课មេរៀនដល់ពេលទី1课មានថាមេរៀនទី1មិនមួយមេរៀនទេមួយមេរៀនផ្សេង1课1门课អាហ្នឹងមួយមេរៀនតែបើសិនយើងនិយាយថាមេរៀនទី1第1课យើងthêmពាក្យទីមកទៀតOK好我们的语法就讲到这里吧同学们有没有问题有没有什么呀如果有不晓得能呢如果有什么问题的话同学们可以在评论里面问老师这么甚至没什么做那个comment班老师会随时给你们的回答给你们的答案这样老师那个平常怎么可以给别人的一点好的谢谢同学们我们下个视频见